គណៈធម្មភាពក៏សូមលោកយកនៅអានិសង្សបណ្ឌបាទទៀតដំណៃអាមីសគឺអាហារបាយបបរនំចំណីជាដើមដែលជាគ្រឿងលេបចូលទៅតាមផ្លូវមាត់បានដូចគ្នាក្នុងភាសាបាលីលោកហៅថាបណ្ឌបាទដែលយើងអ្នកកាន់ពុទ្ធសាសនាដែលញាតិញោមអ្នកកាន់ពុទ្ធសាសនាស្រុកសង្កលថៃជាចំហាន់បរោះរបស់ព្រះសង្ឃតែតាមអត្ថដែលចែងពីបណ្ឌបាទបច្ច័យនោះលោកថាសំបីតែអាហាររបស់ មនុស្សឬរបស់សត្វទូទៅដែលជាគ្រឿងលេបចូលទៅតាមផ្លូវមាត់ដូចគ្នាក៏លោករាប់ចូលពួកបណ្ឌបាទចៃដែរតាមធម្មតាមនុស្សសត្វក្នុងពិភពលោកសុទ្ធតែរស់នៅដោយអាហារទាំងអស់បើគ្មានអាហារជាគ្រឿងអាស្រ័យទេក៏មិនអាចរស់នៅបានដែររឿងនេះហើយទើបព្រះសម្មាសម្ពុទ្ធលោកទ្រង់សម្ដែងថាសប្បិសត្តាអាហារតិកាពួកសត្វទាំងឡាយទាំងពួងតាំងនៅជីវិតបានព្រោះអាហារ ពាក្យថាអាហារមិនសំដៅទៅលើតែបាយទឹកនំចំណីជាគ្រឿងបរិភោគរបស់មនុស្សយើងទេសំបីតែស្មៅស្លឹកឈើអីជាដើមហ្នឹងខ្ញុំជាគ្រឿងបរិភោគរបស់សត្វទីធំក៏លោករហាដូចគ្នាមនុស្សសត្វក្នុងសកលលោកសត្វរស់នៅដែរអាហារទាំងអស់បើគ្មានអាហារបរិភោគឬមានដែរតែបរិភោគពុំកើតព្រោះឈឺស្កាត់ក៏ដើរនៅសេចក្តីសុខដល់នៅសេចក្តីស្លាប់ទោះបីមិនស្លាប់ក៏គ្មានកម្លាំងកំហែង ព្រោះហេតុនេះបានជាអាហារដែលទាយកឲ្យដល់គ្រហស្ថឬដោយសង្គ្រោះឬដោយបូជាគុណមានមេត្តាបិតាជាដើមឬដល់បព្វជិតជាទានមានផល្លានិសង្ច្រើនអនេកទាំងពីរខាងគឺអាចឲ្យខាងអ្នកទទួលទានមានកម្លាំងនាទទួលបច្ចុប្បន្នហើយអ្នកម្ចាស់ទានមានរូបល្អមានកម្លាំងពលំក្នុងពេលជាអនាគតនៅក្នុងវិន័យបិដកមហាវគ្គទុតិយភិសំដែងថាការឲ្យទានបបរនោះមានអានិសង្ស 10 យ៉ាងទេតិបកលកាលឲ្យបបរឈ្មោះថាអុយនៅអាយុហើយទី2នឹងវណ្ណង្គទេតិវណ្ណង្គទេតិឈ្មោះថាអុយនៅសម្បុលទី3នឹងសុខង្គទេតិសុខង្គទេតិឈ្មោះថាអុយនៅសក្តិសុខទី4នឹងពលំក្ទេតិឈ្មោះថាអុយនៅកម្លាំងកាយទី5បដិភាណង្គទេតិឈ្មោះថាអុយនៅប្រាជ្ញាទី6យាគុបបៃតាខុទាំងបដិហានតិ បបរដែលហត់ទៅហើយរមែងខិតនៅសេចក្តីឃ្លានទី7បេបាសាំងវិណោទេតិបន្តបងនៅសេចក្តីស្រេកទី8វុទ្ធឹងសតេតិញ៉ាំងសសៃស្អាទី10អាមាវៈសេសាំងបាជេតិញ៉ាំងអាហារថ្មីដល់សេសសល់អោយរលួយនៅក្នុងកម្ពីសញ្ញុតនិកាយត្រង់ទេវតាសញ្ញុតសំដែងថាការព្រះបរមសាស្តាគង់នៅពីជន់នៅឡើយនឹងមានទេវតាម្នាក់ញោម ចូលទទួលព្រះអង្គថាកឹងតេតោពលតោហតិបបពុតព្រះដ៏មានបុណ្យដល់ចម្រើនអោយរបស់អ្វីជាទានទៅឈ្មោះថាអោយនៅកម្លាំងព្រះអង្គទ្រង់ឆ្លើយថាអនេតោពលតោហតិអោយបាយជាទាននឹងឈ្មោះថាអោយដល់ពលទានគឺអោយដល់នៅកម្លាំងដល់អ្នកទទួលទានក្នុងជាតិជាបច្ចុប្បន្នហើយអ្នកម្ចាស់ទានតែងបានសម្បូរទ្រព្យសម្បត្តិក្នុងជាតិជាអនាគតហើយដូចនៅក្នុងរឿងព្រះបាទចន្ទៈបច្ចោតញោម នៅក្នុងពតការនៃព្រះសាក្យមនីកោដមបរមគ្រូនៃម្ចាស់យើងនេះមានមន្ត្រីម្នាក់ញោមចេញពីគល់ព្រះរាជាក្នុងព្រះរាជវាំងមកដល់ចិត្តផ្ទះរបស់ខ្លួននោះបានជួបនឹងព្រះបច្ចេកពុទ្ធមួយព្រះអង្គឈរបណ្ឌបាទចំហាន់នៅទីនោះហើយមន្ត្រីនោះឃើញលោកឈរស្ងៀមញោមក៏ចូលទៅបើកបាតលោកមើលឃើញបាតទទេថែមទាំងថ្ងៃក៏ចិត្តត្រង់ផង ហើយពេលនោះមន្ត្រីនោះក៏ស្ទុះប្រញាប់ប្រញាល់ចូលទៅក្នុងផ្ទះយកអាហារដែលអ្នកផ្ទះរៀបបំរុងឲ្យខ្លួនណាញោមប្រើឲ្យកម្មកករម្នាក់យកចង្ហាន់យកម៉ាយទៅដាក់បាតលោកដោយពោលថាចូលអ្នកយកចង្ហាន់នេះទៅដាក់បាតលោកចោះហើយបរោះជាកម្មកករក៏លឺដូច្នោះញោមក៏ស្ទុះរត់យកចង្ហាន់ទៅដាក់បាតលោកទាំងកណ្ដាលថ្ងៃត្រង់ ដោយមានប្រាថ្នាថាដោយផលនៃចំហាន់ដែលខ្ញុំខំរត់យកមកដាក់បាតព្រះអង្គទាំងកណ្ដាលថ្ងៃត្រង់នេះសូមឲ្យខ្ញុំកើតជាតិខាងមុខមានកម្លាំងច្រើននិងមានយានជំនិះសុទ្ធតែលឿនលឿននិងមានអំណាចរុងរឿងដោយព្រះអតិថិតនៅកណ្ដាលនិព្វានឡើយដោយអានិសង្សនៃការដាក់បាតលោកឲ្យខ្ញុំលុះបរោះនឹងស្លាប់ពីមកនោះទៅតបានកើតនៅសោយសុខនៅឋានសួគ៌អស់មួយពុទ្ធធនតរៈចំឡោះព្រះពុទ្ធមួយព្រះអង្គ លោកដល់មកនៅពុទ្ធការនៃព្រះសាក្យមនីកោដមបរមគ្រូនៃម្ចាស់យើងនេះមកកើតជាមនុស្សញោមជាស្ដេចព្រះនាមចន្ទៈបច្ចោត